សួស្តីបងប្អូនចង់បង្ហាញថានេះគឺជាអវ័នទី2ដែលយើងផ្ញើទៅសៀមរាបគឺម្ចាស់តែមួយគឺអ្វីដែលគាត់ពេញចិត្តនោះគឺទូខ្ញុំ112ពងវាអាចប្រើភ្លើងក៏បានវាអាចប្រើអគុយក៏បានហើយវាជាប់វាស្រួលទុកដាក់អញ្ចឹងវាត្រូវនឹងតម្រូវការទីផ្សាររបស់គាត់ជាពិសេសពួកគាត់អ្នកនៅសៀមរាបដែលគាត់នៅរៀងនៅជាក្រុងហើយអាសាដាច់ភ្លើងអាសាអីចឹងទៅគឺគាត់អាចជំនួសជាមួយនឹងអគុយបានអញ្ចឹងនេះគឺជាវ៉ាន់ទី2ដែលយើងផ្ញើទៅឲ្យគាត់គឺម្ចាស់តែមួយអញ្ចឹងយើងនឹងបង្ហាញវ៉ាន់ទី1ដែលគាត់បានយកទៅឲ្យបងប្អូនមើលអញ្ចឹងនេះគឺជាគ្រឿងទូខ្ញាស់ទី1ដែលយើងបានផ្ញើទៅឲ្យគាត់គឺបងប្អូនឃើញដាក់លើទូនឹងស្រាប់ហើយគឺដាក់សៀមរាបហើយលេខទូរស័ព្ទគាត់ហើយនឹងលេខទូរស័ព្ទខាងពួកយើងហើយនេះគឺតំណើគាត់សាកសួរព័ត៌មានយើងខ្លះខ្លះតាមផេកហើយនឹងគាត់ទៅទូរស័ព្ទមកផ្ទាល់អញ្ចឹងមកមានទូខ្ញាល់ហើយរួចគាត់បានផ្ញើលុយឲ្យយើងនេះគឺកាយបាត់ផ្ញើលុយបាទហើយបន្ទាប់មកនេះគឺជាកាយបាត់កាពីតូដែលផ្ញើលុយឲ្យគាត់ផ្ញើអីវ៉ាន់ឲ្យគាត់ដែរអញ្ចឹងនេះគឺជាអីវ៉ាន់ទី2ហើយនឹងលេខកាយបត្រដែលគាត់ផ្ញើមកគឺគាត់ផ្ញើតាមអ៊ីមនីមកហើយលេខទី1នោះគឺគាត់ផ្ញើតាមវិញមកអញ្ចឹងសំណួរគឺថាហេតុអ្វីបានជាអតិថិជនគាត់កំងម្ដងហើយម្ដងទៀតឬក៏គាត់ណែនាំឲ្យគ្នាគាត់ប្រើប្រាស់ទូនេះគឺដោយសារតែទូនេះវាមានគុណភាពវាអាចទទួលយកបានអញ្ចឹងទូទាំងអស់គឺវាមានតំណមួយបងប្អូនទាំងទូនេះក៏ដោយទូណាក៏ដោយគឺហាមដាក់តំបន់ឬក៏កន្លែងដែលមានសីតុណ្ហភាពលើសពី35អង្សាមានតែ35ឡើងគឺហាម33 34ហ្នឹងគឺល្អបំផុតហើយបងប្អូនដាក់ទឹកឲ្យវាត្រឹមត្រូវអញ្ចឹងទៅវាជាការស្រាច់ឲ្យបងប្អូននឹងទទួលអត្រាញាស់ខ្ពស់ដែលលើសពី 90% ឲ្យតែបងប្អូនមានបច្ចេកទេសនៅក្នុងការជ្រើសរើសពងមាន់បានត្រឹមត្រូវបច្ចេកទេសមិនគឺពងមាន់នោះវាមានគុណភាពវាថ្មីល្អវាមិនលើសពី3ថ្ងៃវាមានបាមានឈ្មោលត្រឹមត្រូវវាមានការទុកដាក់ថែរក្សាក្នុងរយៈពេល3ថ្ងៃមុនចូលទូនោះគឺនៅក្រោម33អង្សា34អង្សាអញ្ចឹងទៅហើយវាមានមេជីវិតត្រឹមត្រូវវាអត់កខ្វក់ពេកហើយយើងតេស្តវាទៅ7ថ្ងៃវាមានមេជីវិតរអត់អីអត់ចឹងទៅយើងឲ្យតែយើងធ្វើប៉ុណ្្នឹងបានគឺបងប្អូនចាំទទួលអត្រាលើសពី 90% ជាមួយទូខ្ញាស់មួយនេះបើបងប្អូនត្រូវការអាចទៅអ្នកដំណើរមួយក្រុមការងាររបស់យើងបានតាមលេខទូរស័ព្ទ0163214201បាទអរគុណបើបងប្អូនត្រូវការទិញអីវ៉ាន់សម្រាប់ដំឡើងទូខ្ញាស់ឬក៏ចង់ជាវនៅទូខ្ញាស់ស្រាប់ស្រាប់បងប្អូនអាចទំនាក់ទំនងជាមួយនឹងក្រុមការងាររបស់យើងបានតាមលេខទូរស័ព្ទ016 321 421បាទអរគុណ